តោះតានេះខ្ញុំសូមអញ្ជើញបងប្អូនតាមដាននៅក្នុងអត្ថបទគម្ពីរដើម្បីស្វែងយល់អំពីបុត្រារបស់លោកអាប់រ៉ាហាំមានពីរប្រភេទគឺអ៊ីស្រាអែលខាងវិញ្ញាណនិងអ៊ីស្រាអែលពីកំណើត Two types of sons of Abraham are spiritual Israel and biological Israel. Luke 22:17. ដល់ច្រើនបរិបូរយ៉ាងនោះដែរយើងនឹងធ្វើឲ្យពុយពងរបស់អ្នកកើនចំនួនច្រើនឡើងដោយផ្កាយនៅលើមេឃនិងដោយក្រុកខ្សាច់នៅឆ្នេរសមុទ្រពុយពងអ្នកនឹងគ្រប់គ្រងលើនគររបស់ពួកខ្មាំងសត្រូវតើក្រុកខ្សាច់នៅឆ្នេរសមុទ្រក្នុងឧបមាកថានេះជាឆាយារឺរូបភាពឬនិមិត្តរូបរបស់អ្នកណា ក្រុកខ្សាច់នៅឆ្នេរសមុទ្រ the sand on the seashore នៅក្នុងឧបមាកថានេះជានិមិត្តរូបរបស់អ៊ីស្រាអែលពីកំណើតបាយឡូជីកលអ៊ីស្រាអែលឬក៏ជនជាតិយូដាពីកំណើតដែលកើតមកតាមរបៀបសាច់ឈាមដែលកើតមកតាមរបៀបលោកីយ៍គឺកើតពីផ្ទៃម្ដាយរបស់ខ្លួនតើផ្កាយនៅលើមេឃ នៅក្នុងឧបមាកថានេះជាឆាយាឬរូបភាពឬនិមិត្តរូបរបស់អ្នកណាផ្កាយនៅលើមេឃ the stars of heaven ក្នុងឧបមាកថានេះជានិមិត្តរូបរបស់អីស្រាអែលខាងវិញ្ញាណ spiritual Israel ឬក៏ជនជាតិដទៃដែលកើតមកតាមសេចក្តីសន្យារបស់ព្រះជាម្ចាស់គឺកើតជាថ្មីក្នុង ដើម្បីឲ្យបងប្អូនកាន់តែយល់ច្បាស់អំពីអាថ៌កំបាំងនេះខ្ញុំសូមអញ្ជើញបងប្អូនពិនិត្យមើលអត្ថបទគម្ពីរជាមួយខ្ញុំដូចតទៅអត្ថបទគម្ពីរទី1ដែលនិយាយអំពីអ៊ីស្រាអែលពីកំណើតដែលមានច្រើនដូចធូលីដីនោះគឺលោកកបាត់ជំពូក13ខ16ដល់ខ15ខ15យើងនឹងធ្វើឲ្យពុយពងរបស់អ្នក អ្នកនេះគឺសម្ដៅលើលោកអាប់រ៉ាហាំកើនចំនួនច្រើនឡើងដូចធូលីដីគ្មាននរណាអាចរាប់ពុយពងរបស់អ្នកបានឡើយគឺដូចជាគេពុំអាចរាប់ធូលីបានយ៉ាងនោះដែរខ១២ចូលក្រោកឡើងដើរឲ្យសັບទីកន្លែងក្នុងស្រុកនេះទៅត្បិតយើងនឹងប្រគល់ឲ្យអ្នកហើយព្រះទ្រង់សន្យាថា បើលោកអាប់រ៉ាហាំដើរដល់ទីណាព្រះអង្គទ្រង់នឹងប្រគល់ទឹកដីនោះជូនលោកនេះគឺជាសេចក្តីសន្យារបស់ព្រះជាម្ចាស់រីឯអត្ថបទគម្ពីរមួយទៀតដែលនិយាយអំពីអ៊ីស្រាអែលខាងវិញ្ញាណដែលមានចំនួនច្រើនដូចផ្កាយលើមេឃនោះគឺលោកកបាត់ជំពូក15ខ5ព្រះអង្គនាំលោកចេញទៅក្រៅព្រះអម្ចាស់ទ្រង់នាំលោកអាប់រ៉ាហាំ ពេលនោះលោកអត់មានឈ្មោះថាអាប់រ៉ាហាំនៅឡើយឈ្មោះដើមរបស់លោកគឺលោកអាប់រ៉ាហាំចេញទៅក្រៅហើយមានព្រះបន្ទូលថាចូលងើយមើលទៅលើមេឃហើយរាប់ចំនួនផ្កាយមើលតើអ្នកអាចរាប់អស់ទេព្រះអង្គមានព្រះបន្ទូលថែមទៀតថាពូជពងរបស់អ្នកក៏នឹងមានចំនួនច្រើនដូចផ្កាយទាំងនោះដែរពូជពងខាងវិញ្ញាណពូជពងខាងជំនឿ អ៊ីស្រាអែលខាងវិញ្ញាណដែលជាពុជរបស់លោកអាប់រ៉ាហាំក៏នឹងមានចំនួនច្រើនដោយផ្កាយលើមេឃដែរបាទលោកអ្នកយល់ថាលោកអ្នកបានទទួលព្រះពរពីសេចក្តីបង្រៀនរបស់លោកគ្រូមុំបាណាបាក្នុងពណ៌នៃកិច្ចរបស់សមាគមក្រពុជនៃជីវិតហៅកាត់ថាសូឡាហើយយល់ថាព្រះជាម្ចាស់កំពុងប៉ះពាល់ដួងចិត្តរបស់លោកអ្នកឲ្យចូលរួមចំណែកចែករំលែកព្រះពរនេះដល់ជនជាតិខ្មែរជាច្រើនទៀតនៅលើពិភពលោក តាមរយៈដងវាយដ៏សប្បុរសរបស់លោកអ្នកលោកអ្នកអាចផ្ញើដងវាយផ្ទាល់ខ្លួនមកគាំទ្រដល់ប៉ុនកិច្ចបង្រៀននិងផ្សព្វផ្សាយព្រះបន្ទូលនៃព្រះគុណតាមលេខគណនីធនាគារ ABA 001 624 873 តាមលេខគណនីវិញជាដុល្លារ 037 747 92 លេខគណនីវិញជាលុយខ្មែរ 037 747 93
ឬតាមលេខទូរស័ព្ទខាងក្រោម010 900 810 018 938 012 877 425សូមអញ្ជើញពិសោធន៍នៅអំណរនិងរង្វាន់នៃការចែករំលែកព្រះពរបែបនេះជាមួយនឹងយើងខ្ញុំ